ហេតុផលមួយធ្វើឲ្យមេតមកស្រឡាញ់សង្ក្រានខ្លាំងមិនគិតពីរឿងពោះម៉ៃកូនមួយប្រឡាយអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោះថ្មីអស់លីងលោកសង្ក្រានគឺជាសិទ្ធិកូនមួយដែលមហាជនគ្រប់គ្នាស្គាល់ច្បាស់ថាជាគូស្នេហ៍សំណព្វចិត្តរបស់តារាសម្ដែងស្រីថៃជួងមុខសាច់សខ្ចីមេតភិរនីដែលថ្មីៗកន្លងទៅនេះកំពុងតែធ្វើឲ្យអ្នកលេងបណ្ដាញសង្គមគ្រប់គ្នាចាប់អារម្មណ៍ប្រងព្រាត បន្ទាប់ពីពុះម៉ែរូបសង្ហារូបនេះបង្ហោះរូបថតប្រមាណសន្លឹកដល់អាយលេងដងខ្លួនបង្ហាញពីសាច់ដុំកង់កង់យ៉ាងទាក់ទាញតាមរយៈគណនី Instagram ប្រិយមិត្តអ្នកនិយមតាមដានជីវិតតារាថៃភាគច្រើនច្បាស់ជ្រាបជាពំខានថាសិទ្ធិវលលានរូបនេះមានមុនស្នេហ៍សម្បំណាស់ដោយគ្រាន់តែលោកលែងលះដាច់ស្រេចជាមួយតារាថៃអាស្ថាសអនមិនយូរប៉ុន្មានផង លោកសង្ក្រានក៏ធ្លាក់ដំណឹងបង្កាត់ភ្លើងស្នេហ៍ថ្មីជាមួយតារាស្រីជួងមុខមេភិរនីទៅហើយក្រៅពីមានទ្រព្យសម្បត្តិច្រើនស្តុកស្តម្ភមិនខ្វះចាយហើយនោះ មហាជនក៏ឆ្ងល់ថាតើនីសង្ក្រានមានចំណុចទាក់ទាញអ្វីទើបអាចឆក់បានបេះដូងនារីនារីភាគច្រើនសុទ្ធតែជាអ្នកសិល្បៈដូច្នេះជាការពិតតាមរយៈរូបថតដ៏អាចបង្ហាញរាងប្រមាណសន្លឹករបស់សិទ្ធិរូបនេះក៏បានបញ្ជាក់បានខ្លះបាត់ទៅហើយមានអាយុ31ឆ្នាំចិត្ត40ឆ្នាំទៅហើយតែហើយសូររូបនេះនៅតែស្រស់សង្ហាខ្លាំងដូចនេះហើយបានជាមានស្រីជាច្រើនតាក់ចិត្តប្រតិព័ទ្ធជាមួយលោក ព្រោះជារឿយៗតារាស្រីរូបនេះតែងបង្ហាញពីភាពផ្អែមល្ហែមពុំសូវជាដាច់ឡើយ។ប្រឡាយអត់ដឹងធ្វើអីញ៉ាំសាកល្បងបបកំប៉ុងខ្នោះថ្មី។អស់លីង។